សេនាធិការជាន់ខ្ពស់សហរដ្ឋអាមេរិកបានបញ្ជូនក្របកំព្លើងជាង1លានក្របដែលរឹបអូសបានពីប្រទេសអ៊ីរ៉ង់ទៅឲ្យអ៊ុយក្រែនក្រោយកិនចាប់ចំណួយយោធាត្រូវបានផ្អាក់នេះបើយោងតាមយោធាអាមេរិកដកស្រង់ចេញផ្សាយដោយសារព័ត៌មាន Financial Times នៅថ្ងៃព្រហស្បតិ៍ទី5ខែតុលាឆ្នាំ2023 សហរដ្ឋអាមេរិកបានបញ្ជូនក្របកំពលឹងចរានជាង1លានគ្រាប់ដែលរៀបអុសបានពីអ៊េរ៉ង់ទៅឲ្យអ៊ុយក្រែននៅចំពោះមុខការប្រយុទ្ធបារំពីអនាគតចំនួនយោធាសម្រាប់ទីក្រុងគៀវក្រោយកិនចាប់ចំនួនយោធាថ្មីត្រូវបានផ្អាក់នេះបតាមយោធាអាមេរិកដកស្រង់ចេញផ្សាយដោយសារព័ត៌មាន Financial Times នៅថ្ងៃប្រហោះទី5ខែតុលាឆ្នាំ2023ទីបញ្ជាការដ្ឋានគណដាលយោធាអាមេរិកបានឲ្យដឹងនៅថ្ងៃពុស្សបដានេះថាក្របកំពលឹងខាងលើត្រូវបានរៀបអុសការពីឆ្នាំ2022ពីនីវៀមួយ រឿងដែលត្រូវបានចោទថាបានដឹកជញ្ជូនអាវុធពីអ៊ីរ៉ង់ទៅឲ្យក្រុមអូទេមហូទីនៅក្នុងប្រទេសយេម៉ែនក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនបញ្ជាការដ្ឋានកងទ័ពអាមេរិកបានគូបញ្ជាក់ដូចនេះថារដ្ឋាភិបាលសហរដ្ឋអាមេរិកបានបញ្ជូនគ្រាប់កាំភ្លើង7.62មីលីម៉ែត្រ1លាន100,000គ្រាប់ទៅឲ្យកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះសេចក្តីថ្លែងការណ៍នេះបានបន្តថាទីបញ្ជាការកងទ័ពអាមេរិកបានទទួលគ្រាប់កាំភ្លើងទាំងនេះកាលពីថ្ងៃទី 20ខែកក្កដាឆ្នាំ2023តាមរយៈបណ្ដឹងរឹបអុស1របស់ក្រសួងយោធាអាមេរិកក៏បញ្ជាក់ផងដែរថាការបញ្ជូនក្នុងក្របកំភ្លើងទាំងនេះទៅឲ្យអ៊ុយក្រែននឹងអាចកែប្រែស្ថានភាពនៅក្នុងប្រតិបត្តិការវាយបុករបស់កងកម្លាំងអ៊ុយក្រែននោះទីខណៈអ្វីដែលទីក្រុងគៀវកំពុងតែត្រូវការចាំបាញ់នោះគឺប្រព័ន្ធអាវុធចំងាយឆ្ងាយនិងប្រព័ន្ធការពារដែនអាកាសជំនួយយោធារបស់សហរដ្ឋអាមេរិកពិតជាមានសារៈសំខាន់បំផុតមិនអាចខ្វះបានចំពោះទីក្រុងគៀវប៉ុន្តែក្រុមអ្នកដឹកនាំរះមួយចំនួន មកពីគណៈបក្សសាធារណរដ្ឋបានជំទាស់ទៅនឹងការបដាល់ជំនួយយោធាបន្ថែមដែលនេះកំពុងបង្កឲ្យមានការព្រួយបារម្ភពីអនាគតនៃការគ្រប់គ្រងរបស់លោកខាងលិចសម្រាប់អ៊ុយក្រែនកម្មវិធីនេះឧបត្ថម្ភដោយភេសជ្ជៈពើកម្លាំងវើក Pisawerk បង្កាន់ធម្មពលជំនួយការចងចាំបនសាភៀបស្រវឹង